តាមពាក្យដែលគេថា អ្នកខ្លះថាឲ្យយើងរីកចម្រើន អ្នកខ្លះថាឲ្យយើងអន្តរាយក៏មានដែរ។ មនុស្សយើងមានចំណុចយ៉ាប់មួយ គឺរស់ទៅតាមអារម្មណ៍របស់អ្នកដទៃ ហើយធ្វើអីគឺតុនតោទៅតាមពាក្យដែលគេថា ធ្វើនោះខ្លាចគេថា ធ្វើនេះខ្លាចគេថា និយាយទៅឲ្យតែធ្វើអីមួយភ័យរឿងខ្លាចគេថានឹងមុនមក។ អ្នកត្រូវចាំថានៅក្នុងសង្គមមួយហ្នឹង បើសិនជាយើងយកពាក្យគេថាយកមកដាក់ជាឧបសគ្គ ទាំងអស់គ្នារើខ្លួនអត់រួចទេ ធ្វើអីក៏គេចាំតែថាយើងដែរ។ នៅពេលដែលយើងក្រ គេថាយើងនឹងវាអត់គំនិត នៅពេលដែលយើងមានបាន គេថាយើងនឹងវាហៃសូ វាដូចចរិត នៅពេលដែលយើងស្ងាត់ស្ងៀម គេថាយើងនឹងសងំចាំតែយកសុខ ហើយនៅពេលដែលយើងចែកម្លែកចេញសកម្មភាព គេថាយើងនឹងសម្ដែង នៅពេលដែលយើងចេះរស់ស៊ីចេះធ្វើទីផ្សារ គេថាយើងនឹងចូល នៅពេលដែលយើងអត់ចេះរស់ស៊ីអត់ចេះធ្វើអីសោះ គេថាយើងនឹងគ្មានគំនិត។ អ្នកខ្លះមកថាឲ្យយើងនឹងមិនមែនមានន័យថាគាត់នឹងគ្រាន់បើជាងយើង ឬក៏ធ្វើការងារអីមានផ្លែផ្កាជាងយើងទេ គាត់តែពេលខ្លះគាត់មិនយល់ដូចយើង ហើយគាត់មកនិយាយថាយើងនឹងធ្វើអីក៏ខុសដែរ។ ពីពេលនេះទៅកុំស្ដាប់ពាក្យគេនិយាយច្រើនពេក ស្ដាប់បេះដូងខ្លួនឯងខ្លះផង។ ពេលដែលចេញធ្វើអី កុំយកពាក្យគេនិយាយនឹងមកដាក់មុខឲ្យសោះ ទៅសួរខ្លួនឯងសិនថារឿងដែលយើងកំពុងធ្វើនឹងមានប្រយោជន៍ដែរអត់ ហើយវាសំខាន់ប៉ុណ្ណានៅក្នុងជីវិតរបស់យើង។ បើសិនជាវាសំខាន់ហើយវាមានប្រយោជន៍សម្រាប់ជីវិតរបស់យើង ទោះបីជានរណានិយាយឲ្យបែកផែនដីទៀត ក៏ត្រូវតែទៅធ្វើដែរ។ រឿងទី2 សួរខ្លួនឯងមើលថាស្រឡាញ់ការងារនឹងប៉ុណ្ណា ហើយចូលចិត្តវាប៉ុណ្ណា ហើយធ្វើវាកើតអត់។ បើសិនការងារនឹងជាការងារដែលមានប្រយោជន៍ ហើយយើងចូលចិត្តវាទៀត នរណានិយាយអីក៏សេងតែចិត្តគេទៅ។ ចុងក្រោយទៅសួរថាការងារដែលខ្លួនឯងកំពុងធ្វើនឹងវាស្របច្បាប់ដែរអត់ វាប៉ះពាល់ជាមួយនរណាដែរអត់។ បើយើងចូលចិត្តវាហើយ វាជាការងារដែលមានប្រយោជន៍ហើយវាស្របច្បាប់គ្មានប៉ះពាល់នរណាទេ ធ្វើវាទៅ ប្រឹងធ្វើវាឲ្យបានផល ក្រៃលោថ្ងៃណាមួយអ្នកដែលថាយើងនឹងគាត់អាចមកពឹងពាក់យើងបាននៅថ្ងៃក្រោយ។ វាអត់សំខាន់នៅលើពាក្យដែលគេថាទេ វាសំខាន់នៅលើយើងខ្លួនឯងតើប្រកបជាមួយនឹងការងារនឹងកម្រិតណា ហើយអាចមានវិធីធ្វើវាឲ្យមានប្រយោជន៍បានកម្រិតណា។ អ្នកតែចាំថានៅពេលដែលយើងអត់ប្រយោជន៍